្រាច់បង់ទន្លេសាបក្នុងអំឡុងដំណងស្រុកសំរាញ់ខេត្តសៀមរាបដើម្បីនាំគ្នាទៅធ្វើបន់សង្កទានទៅបន់សង្កទានចាក់បាញ់ខែវលើផ្ទៃទឹកនៃវត្តបង់ទន្លេសាបអញ្ចឹងសូមជូនបន់ជូនកសលបានតញ្ញាញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងឡាយក្នុងនោះមានលោកខុនប៊ុនណាលោកខុនប៊ុនណាអ្នកស្រីខុនសៅយ៉ាណាពីក្រុងសូរិចប្រទេសស្វីសក៏មានពាក្យអ្នកណា200ដុល្លារញោមបាទសេកត្រុតត្រេញោមបាទសញ្ញាតាំងទុំទៀងក៏ប្រមចង្កូតចៅពីយូម៉ាខេតក្នុងតារយោប្រទេសកាណាដារួមដោយលោកអ៊ុយចាន់រឿនលោកយងសំភុំក៏មានពាក្យអ្នកណា100ដុល្លារផងដែរច្រើនទូយើងធ្វើដំណើរថ្ងៃនេះគឺ9ដុល្លារ2019មានចំនួន4កដោតពលមានប្រសងជាង20អង្គរួមដោយជាងចុងខោផងសរុបទៅចូលប្រហែលជា50ខ្វាំង150ខ្វាំងកន្លៀកបងច្រើនគោទៅធ្វើបត់ទៅវត្តបន្ទលេសាបនៃផ្ទៃទឹក
ោគ្នាខែរកាការពារទឹកដីត្រីឈើនិងសម្បត្តិធម្មជាតិនេះមានតែក្នុងប្រទេសកម្ពុជាបានពួកពួកតរិទ្ធជាពិសេសគឺគេហៅថាព្រៃលិចទឹកខ្ញុំឃើញសម្រាប់ត្រីពោត្រីអូនណាអូសម្រាប់សត្វបាក់តាបាក់ដៃធ្វើជាចំណៃធ្វើជាត្រនំគឺមានសត្វពំសត្វស្វាពីដើមមកប្រមូលស្វាណាតំបន់នេះស្វាលង្កិតបីលង្កិតដៃប៉ុន្តែឥឡូវនេះបាត់អស់លេងបាច់ពូជលេងព្រៃនេះអត់ព្រៀងទេទេច្រើនពូបងប្រៃកូន
ាចិត្តខាលមកមកទៅវិស័យអេកូទេសចរផងដែរបងhey
ទឹកទឹកដីមាត់បង់ទន្លេសាបទឹកទន្លេសាបវាឡើងមកគឺវាឡើងបន្តទៅទៅវាត្រោទៅត្រោទៅរហូតដល់បង់បង់ទន្លេសាបទៅនោះបើនេះថាទីមាត់បង់ហើយព្រៃលិចទឹកសម្រាប់ត្រីពោត្រីកូនសម្រាប់សត្វបង្ការមកដៃធ្វើជាចំណៃធ្វើជាសំណុំហើយមនុស្សយើងក៏យកខ្ញុំតែចំណៃបងប្អូនដែលក៏ផ្លោកទៅត្រួយក៏ផ្លោកតកូនផលិតត្រួយរៀងត្រួយអីហ្នឹងក៏តែចំណៃដែរដូចយើងចាក់បាញ់ថែវហ្នឹងណាក៏យើងបេះទៅចាក់បដាបេះត្រួយរៀងត្រួយអីកាន់បដាអញ្ចឹងទៅហើយនឹងត្រួយអបការស្មៅអបការស្មៅតាមស្មៅបាត់ធម្មជាតិក្នុងគោយោរៀងសុខសบายញាតិញោមដូច្នេះបានខ្មែរយើងបើចេះជួយខ្មែរបើចេះស្រឡាញ់ខ្មែរបើចេះរួមរស់គ្នាគឺយើងសុខសบายកំណត់ទីអត់មាននរណាកើតទុក្ខអត់មាននរណារងគ្រោះទេប៉ុន្តែបើយើងមិនចេះរួមរស់គ្នាយើងមិនចេះស្រឡាញ់គ្នាហើយយើងចេះបន្ទោសគ្នាបែកបាក់គ្នាគឺវាធ្វើឲ្យបាត់បង់ជាតិសាសនាទឹកដីប្រៃប្រសាអញ្ចឹងទៅក្នុងពោYeah.
ត្រូវទៅឡាប់ចាប់រត់ចង់ដល ទៅបនសង្កទៀនលើផ្ទៃទឹកនៃមាត់បឹងទន្លេសាបជាដើមទៅយានយោមនេះទស្សនភាពទៅភូមិស្ទឹងជ្រឹងភូមិស្ទឹងជ្រឹងភូមិម្ដងសណោស្រុកទីក្រៃខេត្តសៀមរាបដែលជាភូមិអ្នកនេសាទភូមិដែលចាប់លើផ្ទៃបាត់បង់ទន្លេសាបហើយនោះសាលារៀនដែលយើងបានកសាងក៏មានបន្ទប់អនាម័យ2ក៏សាលារៀននោះគឺសាលារៀនខ្មែរជួយខ្មែរដែលស្មារតី
្តាប់នាំសភាជ្រះថ្លាញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសក្រៅប្រទេសបានកសាងរួចរាល់ប្រគល់ជូនដល់សាសានុសិស្សលោកគ្រូអ្នកគ្រូរួមទាំងមេត្តាបិតាសាសនៅភូមិស្ទឹងជ្រៃនេះប្រើប្រាស់ផងហើយថ្ងៃនេះគឺឃើញថាសាលាយើងឃើញមានពេទ្យតលេពេទ្យអីគឺយកកន្លែងនេះមកជាបាលដល់កុមារាកុមារីពលញាតិញោមប្រុសស្រីផងដែរអញ្ចឹងការប្រើប្រាស់គឺបានជាហូរហែទាំងសាលារៀនផងទាំងការធ្វើបុណ្យធ្វើទានផងការស្នាក់អាស្រ័យផងហើយនឹងសម្រាប់ពេទ្យពេទ្យនឹងមកជាបាលហើយទៅពេទ្យតលេហើយខាងនេះស្មើបានមកធ្វើចង្ហាន់សង្ឃទាននៅទីមើលទឹកនៃបឹងតលេសាបដោយប្រសង់វត្តស្ដែងក្រុមជាវត្តស្ដែងនិងចុងហៅវត្តស្ដែងភូមិជាក្រែងស្រុកជាក្រែងខេត្តសៀមរាបជាអរគុណញាតិញោមជូនបងជុំកសាលបានសុខចម្រើនញាតិញោមនេះជាសាលារៀនដែលយើងបានកសាងរួចរាល់កន្លងមកនៅសាគមភូមិអ្នកនេសាទភូមិស្ទឹងជ្រឹងភូមិស្ទឹងជ្រឹងឃុំអលងសំណរស្រុកជីក្រៃខេត្តសៀមរាបដែលអាត្មាភាពលូនសុវត្ថិបានអភិវនិយបណ្ឌិតាញាតិញោមកសាងរួចរាល់កន្លងមកហើយនេះបន្ទប់ទឹកបន្ទប់ទឹកមាន2ទុកទឹកគួរណាណាម៉ៃ